som bol v tom čase normálne. Odhľadnem tvoj čatil. Toto subscribe. Odhľadnem čat rukom dám. Ba, som okon. បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube នៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបបង្កើតផេកលក់អីវ៉ាន់ M3 បង្កើតផេកបានគឺបងប្អូនត្រូវមាន Facebook ជាដំបូងសូមបងប្អូនចុចចូលទៅក្នុង Facebook ព្រោះហើយចូលមកក្នុង Facebook មានទម្រង់បែបនេះគឺបងប្អូនត្រូវចុចមកកន្លែងអត្រា3ខាងក្រោមនេះចំពោះខ្ញុំប្រើទូរស័ព្ទ iPhone គឺវានៅខាងក្រោមបងប្អូនប្រើ Android គឺវានៅខាងលើឈៀងខាងស្ដាំនេះវិញអញ្ចឹងបងប្អូនត្រូវចុចលើចំណុចត្រា3ហ្នឹងមករួចហើយចូលមកដល់ត្រង់ចំណុចនេះបងប្អូនត្រូវជ្រើសរើសយកពាក្យថាផេកនេះនៅត្រង់ចំណុចខាងក្រោមនេះមានរូបផេកហ្នឹងបងប្អូនចុចទៅលើហ្នឹងទៅចុចពាក្យថាផេកហ្នឹងទៅរួចហើយមកដល់ត្រង់ចំណុចនេះសូមបងប្អូនចុចពាក្យអាកន្លែងសញ្ញាបូកខាងលើនេះដាក់ថា grade ខាងលើនេះបងប្អូនចុចទៅលើហ្នឹងទៅវិញហើយមកដល់ត្រង់ចំណុចនេះគឺបងប្អូនត្រូវចុចពាក្យខាងក្រោមនេះ Grade Start បងប្អូនចុចទៅលើហ្នឹងទៅវិញហើយមកដល់ត្រង់ចំណុចនេះគឺគេសួរយើងផេករបស់យើងហ្នឹងចង់និយាយពីអ្វីបើសិនជាបងប្អូនចង់លក់ទំនិញគឺបងប្អូនដាក់ថាលក់ទំនិញមកគឺគេសួរយើង What category best describe the page you want to grade page របស់យើងចង់និយាយពីអ្វីត្រង់ចំណុចនេះគឺបងប្អូនចុចទៅលើហ្នឹងមកហើយបងប្អូនចង់និយាយពីអ្វីបងប្អូនសរសេរទៅឬមួយក៏ចង់លក់ពីអីវ៉ាន់បងប្អូនដាក់ថា shopping មកHOP នេះគឺវាលូតមកហើយខាងលើ shopping reel ខាងក្រោមនេះshopping service អានេះទិញនឹងលក់រាយខាងលើនេះអាខាងក្រោមនេះអឺទិញតំណែងអាខាងក្រោមនេះអញ្ចឹងខ្ញុំសុំជ្រើសរើសយកខាងលើទិញនឹងលក់រាយរួចហើយបងប្អូនចុចពាក្យខាងក្រោមចុចពាក្យថា next រួចហើយត្រង់នេះគេឲ្យយើងដាក់ឈ្មោះផេករបស់យើងបងប្អូនចង់ដាក់ឈ្មោះជាភាសាអង់គ្លេសក៏បានជាភាសាខ្មែរក៏បានគឺខ្ញុំសូមដាក់ជាភាសាខ្មែរខ្ញុំដាក់ថាអេវ៉ាន់បាដំไอ้ปิ่นตัวตัวเสร็จอสอ
ไอ้วันអឺហើយបងប្អូនចុចពាក្យថានិចខាងក្រោមនេះចុចពាក្យថានិចហើយត្រង់ចំណុចនេះគឺគេឲ្យយើងដាក់អត្រារបស់យើងអាស័យដ្ឋានរបស់យើងបើសិនជាបងប្អូនមានបងប្អូនដាក់ទៅបើសិនជាបងប្អូនមិនមានទេគឺចុច script ខាងលើនេះមកបើសិនជាបងប្អូនមិនបានដាក់ address ឬក៏ website ទេគឺបងប្អូនទៅចុចពាក្យថាចុចសញ្ញាគ្រីសខាងក្រោមនេះ I don't want to add address ចុចគ្រីសខាងក្រោមមករួចហើយចុចពាក្យថា next រួចហើយមកត្រង់ចំណុចនេះគឺគេឲ្យយើង add profile របស់យើងបងប្អូនចុចលើរំលងហ្នឹងទៅបងប្អូនដាក់រូបភាពណាដែលបងប្អូនគិតថាត្រូវនឹងដែលបងប្អូនលក់អីវ៉ាន់របស់បងប្អូនទៅប៉ុន្តែខ្ញុំឧទាហរណ៍ខ្ញុំសុំដាក់រូបភាពរបស់ខ្ញុំទេខ្ញុំសុំជ្រើសរើសរូបភាពមួយនេះទៀតចុះរួចហើយចុចពាក្យថា you ខាងលើមកគឺវាឲ្យហើយរួចហើយបងប្អូនធ្វើការដាក់ profile រួចហើយបងប្អូនចុចពាក្យថា done ខាងក្រោមនេះមកអាសំទោសបងប្អូនខាងលើនេះគឺវាឲ្យយើងដាក់ add cover photo មានន័យថា cover នៅខាងលើ profile របស់យើងហ្នឹងខាងលើ page របស់យើងហ្នឹងបងប្អូនធ្វើការចុចទៅលើហ្នឹងទៅខ្ញុំសុំជ្រើសរើសយករូបនេះចុះរូបអង្គរវត្តចុះហើយចុចពាក្យថា save រួចហើយបងប្អូនចុចពាក្យថា done ខាងក្រោមនេះព្រោះនេះ page យើងរួចរាល់ហើយបងប្អូនបាន page មួយហើយ A1 បោះដំរួចហើយត្រង់ចំណុចនេះគឺយើងត្រូវ add button បងប្អូនចុចចូលទៅលើហ្នឹងមករួចហើយបងប្អូនចង់ដាក់ជាអ្វីដាក់ជា miss call nowឬក៏ message បើសិនជាចង់ដាក់ជា miss call បងប្អូនត្រូវចុចទៅលើ miss call now ដែរមកហើយដាក់លេខទូរស័ព្ទបើសិនជាចង់ដាក់ជា message គឺបងប្អូនត្រូវចុចលើ send message ដែលមានរូប messenger នេះបងប្អូនចុចទៅលើហ្នឹងទៅរួចហើយចុចពាក្យថា save ចុចខាងលើនេះវានឹងរួចរាល់បាទនេះគឺវាបានអេបឡើងមកហើយគឺនៅពេលដែលគេទិញអីវ៉ាន់យើងអីទៅគឺគេអាចផ្ញើមេសសេចមកយើងបានវិញហើយត្រង់ចំណុចនេះត្រង់ចំណុចបិចនេះគឺគេសរសេរពាក្យថា public គឺបើសិនជាបងប្អូនចង់ឡាយវីដេអូបងប្អូនចុចលើហ្នឹងទៅ
để hai bạn phụ ông mặc quần mà khuyên biết thật like like video bạn phụ chọn lên nó tới vậy hãy thưa ca chọn start like video tới viên đường like video là bao nhiêu hai bạn video xong bằng hai bằng con đã trăm phần này cái xong ở cuốn bằng con để bạn cho tôi xin video các nhóm và xem kết thao video này miền bờ giáo xong bằng con chui cho subscribe nè mùi phong.